ខ្ញុំបានបាត់ទៅហើយពីរំពងពីជុំវិញបបៀអូខេខ្ញុំបានប្រតិចិនចាក់កម្ពុជាបាទហើយយើងមើលសិនយើងចង់បានវិសាអង់គ្លេសយើងវៃលុបវាចោលទៅហើយវៃពាក្យផ្សេងមកអូខេឧទាហរណ៍ថាខ្ញុំយកទម្រង់មួយនេះហើយខ្ញុំវៃអក្សរថា command ប្រារិទ្ធិនៃចាក់កម្ពុជា